សម្តេចតេជោហ៊ុនសែនប្រកាសបង្វិលថវិកាឧបត្ថម្ភ30ម៉ឺនរៀលសម្រាប់អ្នកធ្វើចក្រតាឡីស័កទៅជាការផ្គត់ផ្គង់ស្បៀងអាហារវិញបងប្អូនជាទីគោរពរាប់អាននាពេលកន្លងទៅប្រមុខរាជរដ្ឋាភិបាលកម្ពុជាធ្លាប់មានប្រសាសន៍ថាសម្តេចនឹងប្រគល់ថវិកា30ម៉ឺនរៀលសម្រាប់បំមួយគ្រួសារបងប្អូនដែលធ្វើចក្រតាឡីស័កនៅតាមផ្ទះហើយនៅក្នុងសកម្មភាពមួយនេះ បាទសម្តេចនាយករដ្ឋមន្ត្រីក៏បានផ្គត់ផ្គង់ជាស្បៀងអាហារចំនួនទឹកប្រាក់30ម៉ឺនរៀលនោះវិញពីព្រោះថានៅពេលបច្ចុប្បន្ននេះបើបងប្អូនមានទឹកប្រាក់ហើយក៏ពិបាកនៅក្នុងការចាយដែរដូច្នេះការផ្គត់ផ្គង់ស្បៀងអាហារជារឿងមួយដ៏មានសារៈសំខាន់ស្របពេលដែលប្រជាពលរដ្ឋត្រូវការចាំបាច់ណាស់គឺស្បៀងអាហារនេះដើម្បីបាទជាយកមកហូបចុកឧបភោគបរិភោគឲ្យបានបាទត្រឹមត្រូវនឹងតាន់ពេលវេលា សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅយប់ថ្ងៃទី20ខែមេសាឆ្នាំ2021នេះបានចេញសារពិសេសមួយដោយសុំលុបចោលការផ្តល់ថវិកា30ម៉ឺនរៀលសម្រាប់អ្នកធ្វើចក្រតាឡីសាទៅជាការផ្គត់ផ្គង់អាហារជំនួសទៅវិញសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅក្នុងដើមខែមីនានេះលោកបានប្រកាសពីការផ្តល់ប្រាក់ឧបត្ថម្ភ30ម៉ឺនរៀល អ្នកធ្វើចក្រតាឡីស័កដើម្បីដោះស្រាយការលំបាកតែនៅពេលនេះសម្តេចតេជោស្នើសុំលុបប្រាក់ឧបត្ថម្ភបាននេះទៅវិញបើតាមសម្តេចតេជោនាយករដ្ឋមន្ត្រីការសម្រេចបែបនេះដោយសារតែពេលនេះទាំងរាជធានីភ្នំពេញក៏ដូចជាក្រុងតាខ្មៅត្រូវបានអនុវត្តវិធានការបិទខ្ទប់ ដែលប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញក៏ដូចជាក្រុងតាខ្មៅសុទ្ធសឹងតែបានជាប់នៅក្នុងនោះប្រៀបដូចជាការធ្វើចក្រតាឡីស័កផងដែរដូច្នេះបើត្រូវឧបត្ថម្ភគឺឧបត្ថម្ភដូចគ្នាសម្តេចតេជោហ៊ុនសែនក៏បានប្រកាសសុំការយោគយល់អំពីសំណាក់ប្រជាពលរដ្ឋហើយស្នើសុំបង្វែរពីការឧបត្ថម្ភទឹកប្រាក់30ម៉ឺនរៀលមកជំនួសដោយការផ្តល់ស្បៀងអាហារអង្គរត្រីខ ទឹកត្រីទឹកស៊ីអ៊ូនិងសម្ភារៈហូបចុកផ្សេងៗចំនួនវិញសម្តេចតេជោនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ដូចនេះថាសូមបងប្អូនមេត្តាយោគយល់30ម៉ឺនរៀលមិនធំទេសម្រាប់បងប្អូនក៏ប៉ុន្តែវាធំសម្រាប់រដ្ឋាភិបាលផ្គត់ផ្គង់ទូទាំងរាជធានីព្រោះត្រូវជាប់ចក្រតាឡីស័កនិងជាប់នៅក្នុងបំរាមដូចគ្នាប្រសិនបើបងប្អូនកែប្រកែប្រកាសដូចនេះ យើងពុំមានជំរឿសណាទេគឺក្រៅតែពីចែកជូនអ្នកព្រមទទួលតែប៉ុណ្ណោះដូច្នេះបន្តថាខ្ញុំនឹងបានទទួលព័ត៌មានដោយមានការក្តុកក្តួលក្នុងចិត្តថាមានបងប្អូនមួយចំនួនបដិសេធមិនទទួលយកជំនួយប្រសិនបើបងប្អូនបដិសេធខ្ញុំស្នើសុំឲ្យអ្នកដែលផ្ដល់ជំនួយដកថយតំបន់នោះ ទៅចែកជូនប្រជាពលរដ្ឋតំបន់ផ្សេងដែលគេត្រូវការយើងមិនអាចប្រកែកនិងពន្យល់ពលរដ្ឋរបស់យើងបានទេនៅតំបន់ប្រជាពលរដ្ឋរបស់យើងមិនព្រមទទួលយកនៅការពន្យល់ក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់បើជូនបងប្អូនប្រជាពលរដ្ឋបើត្រឹមតែ1ម៉ឺនឬ2ម៉ឺនគ្រួសារវាមិនលំបាកទេប៉ុន្តែឥឡូវនេះយើងមានរាប់សិបម៉ឺនគ្រួសារ ហើយបងប្អូនទៀមទាមម្នាក់ម្នាក់គិតតែពីការទៀមទាឲ្យខានតែបានរត់ជួបការលំបាកនៅក្នុងការដោះស្រាយតើគ្រួសារដោះស្រាយរបៀបណាយន្តការដោះស្រាយក៏មានប្រកម្រិតនៅក្នុងពេលប្រថុយញុចនេះរបស់យើងដែរសម្តេចតេជោបានគូបញ្ជាក់ថាកម្មវិធីឧបត្ថម្ភទឹកប្រាក់បែបនេះគឺអាចអនុវត្តតែនៅកន្លែងធ្វើចក្រតាឡីស័កដោយដាច់ដោយដុំតែប៉ុណ្ណោះគឺមិនអាចធ្វើនៅក្នុងតំបន់បិទខ្ទប់ទាំងមូលដោយរាជធានីភ្នំពេញនឹងបើក្រុងតាខ្មៅនោះ
ក៏ប៉ុន្តែมันអាចធ្វើទូទាំងរាជធានីដែលមានមនុស្សរាប់លាននាក់បាននោះដែរសូមបងប្អូនមេត្តាជោគជ័យហើយបញ្ឈប់ការទាមទារប្រាក់30,000រៀលទៀតទៅនេះបើតាមការបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like